ទេសចរជុំទី7ក្រសួងទេសចរនាថ្ងៃទី28ខែធ្នូឆ្នាំ2027បានចេញលិខិតណែនាំដល់មន្ត្រីទេសចរនាយកខេត្តចំនួន7ត្រូវយកចិត្តទុកដាក់អនុវត្តឲ្យបានខ្ជាប់ខ្ជួនតាមសេចក្តីណែនាំស្ដីពីការអនុវត្តវិធានការបន្ថែមរបស់រាជរដ្ឋាភិបាលសម្រាប់វិស័យទេសចរជុំទី7មន្ត្រីទេសចរទាំងនោះរួមមានមន្ត្រីទេសចររាជធានីភ្នំពេញមន្ត្រីទេសចរខេត្តសៀមរាបមន្ត្រីទេសចរខេត្តព្រះសីហនុមន្ត្រីទេសចរខេត្តកំពត មន្ត្រីទេសចរខេត្តស្វាយរៀងនិងមន្ត្រីទេសចរខេត្តបន្ទាយមានជ័យសូមជម្រាបថាការណែនាំរបស់ក្រសួងទេសចរទៅកាន់មន្ត្រីទេសចរទាំង7រាជធានីខេត្តនេះធ្វើឡើងបន្ទាប់ពីមានសេចក្តីណែនាំរបស់រដ្ឋាភិបាលកម្ពុជាអំពីវិធានការបន្ថែមដើម្បីគ្រប់គ្រងផលប៉ះពាល់លើវិស័យសំខាន់ៗដែលចូលរួមជំរុញសេដ្ឋកិច្ចជាតិនៅក្នុងបរិការនៃវិបត្តិជំងឺកូវីដ-19ព្រមទាំងការស្ដារនិងជំរុញកំណើនសេដ្ឋកិច្ចក្រោយវិបត្តិជំងឺកូវីដ